Kaka thiếp cho Mourinho hỏi đại chúng muốn hiểu về chiếc cầu bóng vật lọ bóng phọt để luôn thua ban lệnh ao. Về đội bóng Brazil Kaka đã giải thẻ, luôn ban liên suất về cầu bóng vật lọ Carlo Ancelotti trên chiếc bê quạt lấy ao lọ cho Mourinho. ចាក់ស្ដែងអតីតតាក់ខ្សែអំរារូបនេះដែលធ្លាប់បានឈ្នះពីរង្វាន់បាឡុនដ័រក្នុងឆ្នាំ2006ឆ្នាំជាមួយគ្រូបង្វឹករ៉មអ៊ីវ៉ាថនបច្ចុប្បន្នលោកអានសេឡទីនៅក្លឹបអេស៊ីមីឡានមុនពេលដែលផ្លាស់ទៅលេងឲ្យក្រុមរៀលម៉ាឌ្រីតក្នុងឆ្នាំ2009មិនតែប៉ុណ្ណោះបន្ទាប់ពីគ្រូបង្វឹកដំបូងរបស់គាត់នៅឯទឹកដីប៊ឺណាបូលោកម៉ានុយអែលពេលេក្រីនីបានចាក់ចេញទៅក៏ត្រូវបានជួលជំនួសដោយលោកជូមូរីញ៉
Sky Sport វីរៈបុរសវ័យ38ឆ្នាំរូបនេះហាក់ដូចជាមានការកោតសរសើរយ៉ាងខ្លាំងចំពោះវិធីសាស្ត្រដឹកនាំរបស់លោក Ancelotti ជាជាងវិធីសាស្ត្ររបស់លោក Jose Mourinho លើពីនេះកាកាបាននិយាយថាគ្រូបង្វឹកទាំងអស់ដែលខ្ញុំធ្លាប់បានលេងឲ្យគឺខ្ញុំបានរៀនអ្វីមួយពីគាត់មនុស្សរាល់គ្នាដែលអ្នកធ្លាប់បានធ្វើការជាមួយគឺអាចបង្រៀនអ្នកពីអ្វីមួយមិនថាវាជាបច្ចេកទេសឬជារឿងផ្ទាល់ខ្លួនទេប៉ុន្តែ Carlo Ancelotti គឺជាមនុស្សល្អបំផុតសម្រាប់ខ្ញុំព្រោះគាត់បានយកអ្វីដែលល្អបំផុតចេញពីខ្ញុំលោកបន្តទៀតថាហើយសម្រាប់អេរីយ៉ាបតគួរចាប់អារម្មណ៍បំផុតដែលគ្រូបង្វឹករូបនេះមានតាមគំនិតខ្ញុំគឺសមត្ថភាពរបស់គាត់ក្នុងការគ្រប់គ្រងមនុស្សការគ្រប់គ្រងគឺជាចំណុចសំខាន់ខ្លាំងណាស់ជាការពិនគាត់គឺពូកែខាងបច្ចេកទេសហើយគាត់យល់ពីការប្រកួតនិងអ្វីៗទាំងអស់ប៉ុន្តែរបៀបដែលគាត់គ្រប់គ្រងកីឡាករគឺជាអ្វីដែលខ្ញុំពេញចិត្តបំផុតតារាឆ្នាំរឿងម៉ាឌ្រីតម្នាក់បង្ហាញគោលជំហរមិនចង់ចាញ់ពីក្លឹបស្របពេល Manchester United បង្ហាញចំណាប់អារម្មណ៍យ៉ាងខ្លាំងក្រុមបេសាយក្រហម Manchester United ហាក់មានទម្រង់លេងមិនសូវល្អនោះទេនៅរដូវកាលនេះគណៈពួកគេកំពុងឈរនៅចំណាត់ថ្នាក់លេខ6ក្នុងតារាងក្របខ័ណ្ឌ Premier League មុនពេលដល់ការប្រកួតទល់នឹងក្រុម Manchester City នៅចុងសប្តាហ៍នេះមិនតែប៉ុណ្ណោះក្រុម Manchester United ក៏ត្រូវបានធ្លាក់ចេញពីពានរង្វាន់ UEFA Champions League យ៉ាងអាម៉ាស់ផងដែរក្រោយពីចាញ់ក្រុម Red Bull Leipzig លទ្ធផល3ទល់នឹង2កាលពីរាត្រីថ្ងៃអង្គារកន្លងទៅប៉ុន្តែទោះជាយ៉ាងណាពួកគេក៏នៅសល់ឱកាសលេងពានរង្វាន់ Europa League ផងដែរជាក់ស្ដែងវាត្រូវបានគេយល់ថាក្រុមរបស់លោកអូឡេគូណាល់សុលសាក់ឈាកំពុងស្វែងរកការចុះហត្ថលេខាថ្មីមួយនៅក្នុងខែមករាខាងមុខនេះដើម្បីមកពង្រឹងក្រុមរបស់គាត់បន្ថែមទៀតខណៈជារឿយរឿយក្រុម Manchester United តែងតែបានភ្ជាប់ទំនាក់ទំនងជាមួយនឹងការចុះហត្ថលេខាលើតារាឆ្នាំរបស់ក្រុម Real Madrid គឺកីឡាករ Luka Vasquez ជានិញប៉ុន្តែទោះជាយ៉ាងណាក៏ដោយថ្មីៗនេះយោងតាមរបាយការណ៍ពី Sport Witness បានអះអាងថាកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះហាក់បានសម្រេចចិត្តថារូបគេមិនមានចេតនាចង់ផ្លាស់ប្ដូរទៅកាន់ក្លឹបអង់គ្លេសនោះទេលើពីនេះរបាយការណ៍ដដែលបានបង្ហាញទៀតថាតារាឆ្នាំរបស់ក្លឹប Real Madrid ដែលអាចលេងជាខ្សែការពារខាងស្ដាំនិងស្លាប់ប្រយុទ្ធស្ដាំបានរូបនេះចង់ស្នាក់នៅទឹកដី Santiago Bernabeu បន្តទៀតបន្ទាប់ពីគេបានបង្ហាញខ្លួន12ប្រកួតនៅគ្រប់ព្រឹត្តិការណ៍ទាំងអស់រដូវកាលនេះហើយគេក៏នៅតែជាផ្នែកដ៏សំខាន់របស់ក្រុមរបស់លោក Zinedine Zidane ផងដែរWenger ព្រមមានក្រុម Paris Saint-Germain ថាពួកគេអាចជួបប្រទះបញ្ហាធំធំពីរយ៉ាងនេះប្រសិនបើនាំយក Messi មកបានលោក Arsène Wenger បានចោទជាសំណួរថាតើ Lionel Messi អាចនឹងជួយឲ្យក្រុម Paris Saint-Germain ទទួលបានភាពជោគជ័យដែរឬទេប្រសិនបើក្រុមយក Ligue 1មួយនេះអាចចុះហត្ថលេខាលើខ្សែប្រយុទ្ធសញ្ជាតិអសង្គ្រោះរូបនេះមកបាននោះជាក់ស្ដែង Messi បានបង្ខំចិត្តចាក់ចេញពីក្លឹប Barcelona នៅរដូវកាលនេះបន្ទាប់ពីមានការស្រងាក់ចិត្តជាមួយនឹងថ្នាក់ដឹកនាំរបស់ក្លឹបប៉ុន្តែទោះជាយ៉ាងណារូបគេត្រូវបានបង្ខំឲ្យស្នាក់នៅក្លឹបបន្តទៀតរហូតដល់កុងត្រាំបច្ចុប្បន្នត្រូវបញ្ចប់នៅចុងបញ្ចប់រដូវកាលនេះយ៉ាងណាមិញខ្សែប្រយុទ្ធវ័យ33ឆ្នាំរូបនេះត្រូវបានភ្ជាប់ទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូរទៅកាន់ក្រុម Manchester City កាលពីរដូវកាលមុននិងពេលថ្មីៗនេះស្របពេលដែលក្រុម Paris Saint-Germain កំពុងតាមដានស្ថានភាពរបស់ Messi យ៉ាងយកចិត្តទុកដាក់ផងដែរបន្ទាប់ពីអតីតតារាឆ្នាំរបស់ក្រុម Barcelona កីឡាករ Neymar បានសារភាពថាគេចង់ជួបជុំជាមួយ Messi វិញនៅទីក្រុងប៉ារីប៉ុន្តែទោះជាយ៉ាងណាអតីតគ្រូបង្វឹកក្រុមកំភ្លើងធំ Arsenal លោក Wenger នៅតែមានចម្ងល់ថាតើក្រុមរបស់លោក Thomas Tuchel ពេលជាត្រូវការ Messi មែនឬយ៉ាងណាខណៈវត្តមានតារាកំពូលរូបនេះនឹងទាមទារឲ្យមានការចំណាយយ៉ាងច្រើនទៅលើប្រាក់ឈ្នួលស្របពេលដែលពួកគេកំពុងមានកីឡាករ Neymar និង Kylian Mbappé នៅក្នុងដៃស្រាប់ទៅហើយនោះ
មិនតែប៉ុណ្ណោះលោក Wenger បាននិយាយប្រាប់យូរ៉ុបវ៉ាន់ថា Lionel Messi គឺជាកីឡាករម្នាក់ក្នុងចំណោមកីឡាករល្អបំផុត2នាក់នៅលើលោកហើយកីឡាករទាំង2រូបដែលអាចជំនួសតំណែងរបស់ Cristiano Ronaldo និង Messi នាពេលអនាគតគឺស្ថិតនៅលើក្រុម Paris Saint-Germain រួចទៅហើយលោកបន្តទៀតថាបន្តពីនោះវានឹងត្រូវចោទជាសំណួរទៀតថាតើវត្តមានរបស់ Lionel Messi អាចរក្សាតុល្យភាពបច្ចេកទេសនិងតុល្យភាពហិរញ្ញវត្ថុរបស់ក្លឹបបានដែរឬទេតើអ្នកអាចរក្សាតុល្យភាពនៅក្នុងក្រុម Paris Saint-Germain ដោយនាំកីឡាករដូចជា Messi មកបានដែរឬទេខ្ញុំមិនប្រកាសទេទីបំផុតក្លឹប Manchester United លើកបញ្ជាក់ច្បាស់ជំវិញអនាគតរបស់លោក Ole Gunnar Solskjaer ក្រោយដឹកនាំក្រុមធ្លាក់ពី UEFA Champions League ជំហររបស់លោក Ole Gunnar Solskjaer នៅក្លឹប Manchester United ហាក់មិនបានស្ថិតនៅក្នុងសម្ពាធធ្ងន់ធ្ងរឡើយនោះទេព្រោះក្លឹបជឿជាក់ថាគ្រូបង្វឹករូបនេះអាចនឹងដឹកនាំពួកគេឆ្ពោះទៅរកការឈ្នះពានរង្វាន់ League លើកទី21របស់ខ្លួនបានជាស្ដែងក្រុមបិសាចក្រហមត្រូវបានធ្លាក់ចេញពីក្របខ័ណ្ឌ Champions League កាលពីរាត្រីថ្ងៃអង្គារកន្លងទៅបន្ទាប់ពីការបរាជ័យដោយលទ្ធផល 3-2 ក្រុមថ្មីជើងរបស់ក្រុម Red Bull Leipzig ហើយការបរាជ័យនេះបានបង្កើតសម្ពាធកាន់តែធំផ្សេងទៀតទៅលើលោក Ole Gunnar Solskjaer ជាពិសេសបន្ទាប់ពីក្រុមរបស់គាត់អាចរកបាន6ពិន្ទុទៅហើយពីការប្រកួតបោកឆាតដំបូងរបស់ខ្លួននៅក្នុងពូលដោយយកឈ្នះទៅលើ Red Bull Leipzig និង Paris Saint-Germain ជាមួយគ្នានេះផងដែរវាត្រូវបានគេយល់ថាលោក Mauricio Pochettino កំពុងរងចាំរួចជាស្រេចហើយក្រុម Manchester United ជឿជាក់ថាពួកគេកំពុងមានគ្រូបង្វឹកល្អម្នាក់ដើម្បីទទួលយកតំណែងពីលោក Ole Gunnar Solskjaer ប្រសិនបើពួកគេជ្រើសរើសយកការបណ្ដេញបរិសុទ្ធជាតិ Novel នេះចេញប៉ុន្តែទោះជាយ៉ាងណាយោងតាមរបាយការណ៍ចុងក្រោយពី The Guardian បានអះអាងថាថ្នាក់ដឹកនាំរបស់ក្រុម Manchester United មិនមានការព្រួយបារម្ភអំពីការចាប់ផ្ដើមមិនសូវបានល្អសម្រាប់រដូវកាលនេះទេហើយពួកគេជឿជាក់ទៀតថាលោក Ole Gunnar Solskjaer មានចំហយ៉ាងល្អឥតខ្ចោះមួយដើម្បីជួយពួកគេឲ្យឈ្នះពានរង្វាន់ League បានផងដែរតបលេងបាន Antonio Conte ចេញមកប្រលែបុគ្គលម្នាក់ចំក្រោយក្រុម Inter Milan ត្រូវធ្លាក់ចេញពីពាន UEFA Champions League លោក Antonio Conte គ្រូបង្វឹករបស់ក្រុម Inter Milan បានបង្ហាញពីអារម្មណ៍ខឹងយ៉ាងខ្លាំងមួយបន្ទាប់ពីក្រុមរបស់លោកត្រូវបានធ្លាក់ចេញពីវគ្គចែកពូលពានរង្វាន់ក្របខ័ណ្ឌ Champions League កាលពីយប់មិញនេះស្របពេលដែលលោកក៏បានត្អូញត្អែរអំពីការកាត់សេចក្តីរបស់អាជ្ញាកណ្ដាលផងដែរជាក់ស្ដែងដោយនិយាយបន្ទាប់ពីចប់ការប្រកួតនៅក្នុងលទ្ធផល 0-0 នៅឯទឹកដីខ្លួនឯងទល់នឹងក្រុមសាក់តាដូណេលោក Antonio Conte បានមានប្រសាសន៍ថាពេញមួយរដូវកាលក្នុងក្របខ័ណ្ឌ Champions League យើងហាក់មិនមានសំណាងជាមួយអាណាកណ្ដាលនិងប្រព័ន្ធជំនួយអាញាកណ្ដាល VAR នោះឡើយលោកបន្តទៀតថាឥឡូវយើងត្រូវធ្លាក់ចេញហើយខ្ញុំមានអារម្មណ៍ថាខ្ញុំត្រូវនិយាយអំពីរឿងទាំងនេះវាហាក់ដូចជាក្រុម Inter Milan មិនត្រូវបានគេគោរពទេហើយប្រសិនបើអ្នកត្រឡប់ទៅមើលស្ថានភាពទាំងនោះឡើងវិញនោះអ្នកនឹងមិនត្រូវបានគេវាយតម្លៃឬផ្ដល់ភាពសុក្រិតដល់ក្រុមរបស់យើងនោះទេគួរបញ្ជាក់ផងដែរថាក្រោយបានត្រឹមប្រកួតស្មើជាមួយនឹងក្រុម Shakhtar ក្រុមរបស់លោក Antonio Conte ត្រូវបានជម្រុះចេញពីពានរង្វាន់ UEFA Champions League បន្ទាប់ពីឈរនៅបាតតារាងពូល B ដែលមាន6ពិន្ទុពីការប្រកួតទាំងអស់នោះFerdinand ប្រាប់ឈ្មោះក្រុមមួយចំដែលខ្លួនជឿជាក់ខ្លាំងថាអាចឈ្នះ UEFA Champions League រដូវកាលនេះត្បិតបើការប្រកួតទើបតែឈានដល់វគ្គ16ក្រុមក៏ពិតមែនប៉ុន្តែអតីតជើងចាស់លោក Rio Ferdinand បានមើលឃើញទុកជាមុនរួចហើយសម្រាប់ក្រុមមួយដែលគិតថាអាចឈ្នះពាន UEFA Champions League រដូវកាល2020-2021ជាការពិតណាស់បើនិយាយក្រុមនៅអង់គ្លេសគឺមាន3ក្រុមដែលបានឡើងដូចជា Liverpool, Chelsea និង Manchester City ប៉ុន្តែក្រុមដែលលោក Ferdinand ជ្រើសរើសគឺនៅអាល្លឺម៉ង់គឺ Bayern Munich ដែលជាអ្នកការពារជើងឯករដូវកាលចាស់ឯណោះប្រាប់សារព័ត៌មាន BT Sport អតីតខ្សែការពារនៅ Manchester United និយាយថាខ្ញុំជ្រើសរើសយកឈ្មោះក្រុម Bayern Munich ជាក្រុមសង្ឃឹមខ្ពស់តែខ្ញុំដាក់ឈ្មោះ Liverpool នៅក្រុមទី2បន្ទាប់ដែរលោកបន្ថែមដល់ក្រុមតូខៀវ Chelsea បែបនេះថាជាការពិតណាស់គឺពួកគេពិតជាអាចទៅរួចព្រោះដូចអ្នកបានឃើញហើយ Frank គេធ្វើបានល្អនៅក្នុងទីផ្សារដោះដូរប៉ុន្តែវាក៏ពិបាកមើលដែរព្រោះយើងត្រូវឆ្លងកាត់បុណ្យ Noel និងឆ្លងឆ្នាំហើយចាំមើលបន្តទៀតពីប្រព័ន្ធលេងរួមនិងស្ថានភាពរបួសរបស់ពួកគេ